បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួររីសួស្តីពុកម៉ែបងប្អូនលពូល្មីងលោកយាយលោកតាទាំងអស់គ្នា។ បាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មី បាទនៅតម្រុយឆ្នោតយន្តប្រចាំថ្ងៃ បាទសម្រាប់ថ្ងៃទី28ខែ4ឆ្នាំ2026 តម្រុយយើងលេង2ម៉ោង លេងម៉ោង4:30នាទី និងម៉ោង6:30នាទីជារៀងរាល់ថ្ងៃណា។ បងប្អូនអ្នកគ្នាចូលចិត្តពេញចិត្តនៅតម្រុយ ពេញចិត្តនៅវីដេអូ កុំភ្លេចជួយ follow page ជួយ like page ជួយ share ចេញម្នាក់មួយផង យកលេបយកជ័យយកសំណាងយកហេងអញ្ចឹងណា ហើយជួយ share ចេញម្នាក់មួយផង ដើម្បីតាមដាននៅតម្រុយ បាទតាមដាននៅបាទលេខសម្រាប់ចាក់ផ្សងសំណាងរាល់ថ្ងៃជាមួយ admin គ្រូតូអញ្ចឹងណា។ បាទអូខេ មុននឹងឈានចូលដល់តម្រុយដែរ យើងតែងតែទៅមើលនឹងទៀងបន្ទាត់នៅលទ្ធផលដែលចេញកាលពីម្សិលមិញអញ្ចឹងណា។ ហើយបងប្អូនទាំងគ្នាចង់ចាក់ឆ្នោតកំសាន្តណា អាចចាក់បាននៅក្នុង Telegram នៅក្នុង comment អ្នកគ្នា ការស៊ីសងគឺលះតន់ចិត្តលឿនតន់ចិត្តចឹងណា។ បាទបងប្អូនអ្នកគ្នាចាក់ជាមួយមេអ្នកផ្សេងមេផ្សេងផ្សេងមិនសូវត្រូវ បាទឬក៏អត់សូវមានទំនុកចិត្តចឹងណា។ បាទចាក់ជាមួយក្រុមការងារមានបានធានាសុវត្ថិភាពទំនុកចិត្តជូនពុកម៉ែអ្នកគ្នា100% ត្រូវភ្លាមបើកលុយភ្លាមភ្លាម ត្រូវភ្លាមសងភ្លាមភ្លាមចឹងណា។ ចឹងមុននឹងចូលដល់តម្រុយ យើងតែងតែទៅមើលនិងប្រៀបធៀបនៅលទ្ធផលដែលចេញកាលពីម្សិលមិញ។ បាទម្សិលមិញត្រូវមិនត្រូវល្អមែនតើ។ បាទមានលេខធំមានលេខតូច បាទមានន័យត្រូវចឹងណា ម៉ោង4ណា។ បាទខ្ញុំមើលទៅគឺឃើញតែត្រូវអញ្ចឹង។ ផ្ទៀងផ្ទាត់ជាមួយមានទាំងអស់គ្នា ម្សិលមិញថ្ងៃទី27 ប្រហែលគេចេញ69 284 ពោចេញ91 760គុត បបេចេញ88 903 ហើយចេញ03 889 ចុងក្រោយគេហ្នឹងគឺ83 890។ បាទអញ្ចឹងយើងផ្ទៀងផ្ទាត់ទៅបងប្អូនគ្នាណា។ បាទម្សិលមិញគឺយើងត្រូវ88 បាទ BD យើងឲ្យអូសខ្ទង់8ណា អញ្ចឹងត្រូវបានអូសខ្ទង់ B ខ្ទង់8ណា។ បាទ BD ផងត្រូវបាន88ត្រេងផង បាទត្រង់ផងណា។ បាទខ្ញុំឲ្យ8អូសខ្ទង់8ឲ្យ88 ហើយយើងចូលចំ8ប៉ុស្ B ណា។ បាទអា3លេខក៏ត្រូវដែរបងប្អូនគ្នា ចេញប៉ុស្ C។ បាទខ្ញុំឲ្យ889ណា វាចេញប៉ុស្ C វាចេញ03ហើយ889 អញ្ចឹងគឺហេងមែនតើ។ បាទស្រាប់ម្សិលមិញត្រូវបាន88ផង ត្រូវបាន889ផង។ បាទអូមិនងាយចេញមិនងាយត្រូវចឹងទេបងប្អូន ចាក់ត្រង់ក៏ត្រូវដែរបងប្អូន លេខធំណា មិនហត់គុណក៏ត្រូវដែរ។ បាទក្រៅពីហ្នឹងគឺ C បងប្អូន ខ្ញុំឲ្យខ្ទង់20 ខ្ញុំឲ្យ22 23 គឺ C វាចេញ03 ហើយខ្ទង់5ខ្ញុំឲ្យ51 បាទអត់មានទេ51មានតែ69 បាទហើយ03នឹងឯង។ បាទអញ្ចឹងម៉ោង4:30នាទី បងប្អូនគ្នាយកទៅចាក់យកទៅផ្សងសំណាងគឺហេង។ បាទសម្រាប់អ្នកសុំលេខ VIP ណា VIP មិនសុំខ្ញុំឲ្យ42 68ចេញ69ណាគ្នា ឡើងមួយលេខត្រូវបាត់ ឲ្យ88ត្រូវ បើឲ្យ88ក្នុងនេះត្រូវបាត់ តែខ្ញុំឲ្យ68ហើយវាឡើងមួយលេខណាគ្នា ប៉អាបាទឲ្យ68ចេញ69 ឲ្យ42 42អត់មានក្បែរទេណាគ្នា C ណា។ បាទលេខ VIP គឺយើងមានរាល់ថ្ងៃ បាទស្រាប់សងសំណាងណា។ អូខេឥឡូវយើងបន្តទៅមើលម៉ោង6:30នាទី តម្រុយយើងលេខ2ម៉ោង ម៉ោង4ម៉ោង6អញ្ចឹងណា។ បាទស្រាប់ម៉ោង6:30នាទី ប៉អាចេញ34 46ហើយ28 71 បាទ3លេខគឺ185 231ហើយនិង468។ បាទបបេចេញ10កុដ059ហើយ59 100 ហើយចុងក្រោយគេហ្នឹងគឺ19 005។ បាទអញ្ចឹងយើងផ្ទៀងផ្ទាត់មកបាទអ្នកគ្នាណា។ បាទយើងឲ្យខ្ទង់20 20មិនសិនខ្ញុំឲ្យ23 22ចេញ28 អានេះត្រូវបានតែអូណាយប់ឡើង។ បាទត្រូវបានមួយខ្ទង់ដែរ ប៉ុខ្ទង់20ហ្នឹង តែអត់បានត្រូវលេខចំទេ។ ប៉ុក្រោយខ្ញុំឲ្យ8ហើយនឹង5 អូត្រូវបានខ្ទង់5 ខ្ញុំឲ្យ51ចេញ59អ្នកគ្នា 8យប់ឡើង C បាទអ្នកគ្នាអត់ត្រូវទេ8ណា។ បាទ8ហ្នឹងគឺអត់ចេញទេ អញ្ចឹងគឺអត់បានត្រូវទេ។ បាទត្រូវបានតែខ្ទង់5និងខ្ទង់20។ បាទអត់មានលេខណាត្រេងណាត្រូវទេ។ បាទឲ្យ23វាអត់ចេញ ចេញ28 ឲ្យ88ចេញ28 ឲ្យ51ចេញ71 បាទអត់មានលេខត្រូវទេ។ ហើយ VIP មិនសមមិញខ្ញុំឲ្យ42 68ចេញ59ចេញ28 បាទឲ្យ42 42អត់មានចេញទេសែងចាយ6។ បាទអញ្ចឹងគឺអត់ត្រូវទេលេខ VIP មិនសមមិញ ស៊ីទាំងម៉ោង4ស៊ីទាំងម៉ោង6ណា អធិស្ឋានមកណានេះតម្រុយវាអត់មានខុសវាមានត្រូវណា។ បាទខ្ញុំក៏ចង់ឲ្យតែត្រូវ អត់ត្រូវធ្វើម៉េច បន្ទាប់ពីយើងផ្ទៀងផ្ទាត់ហើយ បាទអ្នកគ្នាចូលដល់តម្រុយឆ្នាំថ្ងៃថ្មី។ បាទនេះគឺជាតម្រុយឆ្នោតយប់ប្រចាំថ្ងៃសម្រាប់ថ្ងៃទី28ថ្ងៃខែ4ឆ្នាំ2026 តម្រុយយើងលេខ2ម៉ោង។ លេខម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃណា។ ចូលចិត្តពេញចិត្តនៅតម្រុយពេញចិត្តនៅវីដេអូ កុំភ្លេចជួយ follow page ជួយ like page ជួយ share ចេញម្នាក់មួយផង យកលេបយកជ័យយកសំណាងអញ្ចឹងណា យកហេអញ្ចឹងណា បាទ។ បាទ ហើយសម្រាប់បងប្អូនគ្នាចង់ចាក់ឆ្នោតកំសាន្តណា អាចចាក់បានជាមួយក្រុមការងារមានបាន Telegram នៅក្នុង comment បាទ។ ការស៊ីសងគឺលឿនរហ័សទាន់ចិត្ត ឬបងប្អូនគ្នាចាក់ជាមួយមេផ្សេងអត់ត្រូវណា បាទ អាចចាក់បដូរចាក់ជាមួយក្រុមការងារមានបាន បាទ ទាំងគ្រប់ម៉ោងណា គ្រប់ប៉ុស្តិ៍ បាទ។ ស៊ីសងត្រូវម៉ោងណាត្រូវម៉ោងហ្នឹង បណ្ដាគ្នាត្រូវម៉ោងណាគឺទូទាត់ម៉ោងហ្នឹងភ្លាមភ្លាម បាទ។ ហើយជួយ like ជួយ share ម្នាក់មួយផង យកលេបយកជ័យយកសំណាងយកហេងពីតម្រុយរបស់ខ្ញុំបាទ។ បាទ តម្រុយខ្ញុំបាទគឺមានអុកតុងបអេអុកតុងបបដេ លេខពិសេស លេខធំ អត់មានច្រើនទេបណ្ដាគ្នា ចែកជូនបណ្ដាគ្នាផ្សងសំណាងរាល់ថ្ងៃណា។ ឥឡូវដាក់តម្រុយចែកជូនពុកម៉ែអ្នកគ្នាតែម្ដងទៅ មកបងបណ្ដាគ្នារងចាំយូរពេក។ បងឯងយ៉ាងខ្ទង់10បណ្ដាគ្នា ហើយផតក្រមយកឲ្យខ្ទង់30 បាទ ខ្ទង់10 ខ្ទង់30 បាទ និងខ្ទង់7 បាទគ្នាណា បាទ។ មានសរុបអត់មាន3ខ្ទង់ បាទ។ BD យើងអូសខ្ទង់30 ខ្ទង់7 បាទ ប៉ោះ A អូសតែមួយខ្ទង់ទេ គឺខ្ទង់10 បាទ។ លេខពិសេសលេខត្រេងហ្នឹងគឺយើងមាន3គ្រាប់ អូខ្ទង់មួយខ្ទង់ ត្រេងមួយលេខ បាទ បតក់មួយលេខមួយលេខចឹងណា។ លេខយើងក៏មិនច្រើនគ្រាប់ដែរបងគ្នា នៅក្នុងនឹងក្នុងតរុយយើងណា បាទ លេខតែ3គ្រាប់អីទេបងគ្នា បាទ តែវាថ្ងៃខ្លះត្រូវថ្ងៃខ្លះស៊ីអញ្ចឹងណា បាទ វាមិនមែនត្រូវរាល់ថ្ងៃអញ្ចឹង។ ខ្ទង់30ណានេះ បងប្អូនគ្នាអាចលេខ35 បាទ ខ្ទង់10 បងប្អូនគ្នាអាច18 បាទ ខ្ទង់7 772 អ្នកគ្នាណា បាទ 3គ្រាប់ 35 18 72 បាទ។ ចាក់ត្រង់ក៏បាន បាទ ត្រឡប់គុណផ្ទុយក៏បានណា គុណនឹងត្រឡប់នឹងផ្ទុយនឹងដូចតែគ្នាទេបងអ្នកគ្នា បាទ 72 27 18 81 35 53 បាទ 3គ្រាប់ហ្នឹងស្រឡាញ់អាចលេងបានផ្សងសំណាងបានណា ទាំង2ម៉ោង ទាំងម៉ោង4 ទាំងម៉ោង6:30នាទី បាទ។ ហើយយើងក៏មានត្រេងប៉អែនៅក្នុង10 គឺសម័យចេញ10គុណ19 បាទ យើងឲ្យបាទ13។ admin នឹងក្អកប្រហែលថ្ងៃហ្នឹងនេះ តាំងពីចូលឆ្នាំរួចមក តាំងពីថ្ងៃទី20មក ក្អករហូត បាទ និយាយមកនិយាយក្អក និយាយក្អក វាអត់បាត់មកណាគ្នា លេបថ្នាំមិនបាត់ បាទ បាយត្រទឹកក្តៅទឹកខ្មុំអត់មានទឹកខ្មុំទេណាគ្នា ពិបាករសម្រាប់លេខធំ358 បាទ 272 មកសម័យត្រូវលេខធំណា ត្រូវ8 889 បាទ តែត្រូវតែមិនងាយចូលទេបងប្អូន លេខធំណាពិបាក 019 អ្នកគ្នា។ អញ្ចឹងមានប៉ុណ្ណឹងបងប្អូនគ្នា សម្រាប់តម្រុយថ្ងៃទី28 បាទ ហើយជូនពរបងប្អូនគ្នាសំណាងល្អហេងហេងត្រូវត្រូវទាំងអស់គ្នាណា។ ហើយសម្រាប់បងប្អូនគ្នាចង់បានលេខ VIP គឺឆាតមកសុំខ្ញុំផ្ទាល់ បាទ មានពេលខ្លះត្រូវពេលខ្លះស៊ីដូចតែគ្នាទេបងប្អូន ខ្ញុំមិនដឹងទៅចេញអីដែរណា អត់បងប្អូនគ្នាអត់មានលេខចាក់ ឬក៏ខ្ជិលអត់ចង់ចាក់នៅក្នុងតម្រុយ បាទ ចង់សុំពីខ្ញុំផ្ទាល់ គឺឆាតមកខ្ញុំបាទបានបងប្អូនគ្នា បាទ ត្រូវសគុណតាមទឹកចិត្តតាមសទ្ធាណា ឲ្យតិចឲ្យច្រើនតាមសទ្ធាបងប្អូនគ្នា បាទ។ ពេលដែលត្រូវហើយមិនឲ្យ អានឹងសុំខ្ញុំបានតែម្ដងទេ លើក្រោយខ្ញុំលែងឲ្យ បាទ។ ចឹងបងប្អូនគ្នាណា បាទ ជូនពរបងប្អូនគ្នាហេងហេងត្រូវត្រូវទាំងអស់គ្នា ជម្រាបលា បាយបាយ។